មុនជឿព្រះអង្គលោកខ្ញុំជាត្បូងមួយក្រំកំដីមុនជឿព្រះអង្គលោកខ្ញុំជាត្បូងមួយក្រំកំដីកំក្នុងបាមជ្រៅក្រៃតែមានមួយថ្ងៃទុំជីងយងបានបើគ្មានព្រះអង្គខ្ញុំបានជាត្បូងអនញារមអានបើគ្មានព្រះអង្គខ្ញុំបានជាត្បូងអនញារមអានរះស្មីមិនដែលមានតែត្រង់ឆ្នៃបានទើបឆ្លពុនលើត្រង់កាន់ឆិនជ្រងកាន់ឲ្យរលងចេញរះស្មីភ្លឺត្រង់កាន់ឆិនជ្រងកាន់ឲ្យរលងចេញរះស្មីភ្លឺត្រង់ប្រាពេបចង់ធ្វើឆាមខណ្ឌឡើងភ្លឺជាត្បូងយ៉ាងខ្ញុំខ្ញុំដើមប្រាកនថាខ្ញុំទ្រាំអន់ពេលជឿព្រះអង្គខ្ញុំដើមប្រាកនថាខ្ញុំទ្រាំអន់ពេលជឿព្រះអង្គទងលំបាល្បួងល្បងកាមៀតមានផងគូឲ្យតង់ស្លន់ខ្ញុំសូទ្រាំទ្រព្រមមានអំណរក្នុងចិនបរិសន្ធខ្ញុំសូទ្រាំទ្រព្រមមានអំណរក្នុងចិនបរិសន្ធត្បានខ្ញុំដើងប្រាកនថាដល់កំណត់ទ្រង់លើកខ្ញុំឡើងត្រង់លើងត្បូងតាងអរិយស្មីចាំងលើងកនកំកើនត្រង់លើងត្បូងតាងអរិយស្មីចាំងលើងកនកំកើននៅឋានសួគ៌រុងរឿងត្រង់តាងខ្ញុំឡើងឲ្យភ្លឺអកល